ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតហើយចា៎ដែលមានចំណងជើងថារឿងពិធីស្បាត់ធ្វើឲ្យអ្នកនាងខាត់សុខឃឹមនិងអ្នកនាងត្រីដាណាប៉ះសម្ដីគ្នាមួយប្រាវផ្អើលពេញ Facebook ចា៎ចាកាលពីព្រឹកថ្ងៃទី17ខែសីហាឆ្នាំ2020 នេះ តារាចម្រៀងល្បីឈ្មោះនិងតារាពហុជំនាញគឺអ្នកនាងខាត់សុខឃឹមបានបង្ហោះសារខ្លីមួយនៅលើបណ្ដាញសង្គម ដោយសារតែរឿងពាក្យសម្បត្តិដ៏ធំរបស់ខ្លួនអ្នកស្រីត្រីដាណាបានរៀបរាប់នៅលើ គេស្បត់ហើយនៅឆ្លើយថាគេចេះចោះទៀតសង្ស័យតែយាយឯងធ្លាប់បំពេញពីមុនមកហើយមើលទៅបានជាធ្លាក់ខ្លួនដណ្ដាបដល់ពេលនេះសាងល្អទៅព្រោះជីវិតមនុស្សម្នាក់ម្នាក់មានរឿងមានឡើងមានចុះហើយមានចុះហើយកាន់តែចុះទៀតប្រយ័ត្នសំដីប្រយ័ត្នត្រូវបណ្ដាសាណាយាយចាស់ហើយខំកសាងខ្លួនឲ្យល្អទៅក្រែងលោថ្ងៃក្រោយមានបញ្ហាអី ខ្ញុំផ្ដាល់ជំនួយឲ្យខ្លះហើយយាយឯងនិយាយមកធ្វើមើលតែខ្ញុំនឹងចង់ជិះយន្តហោះជាមួយយាយឯងចឹងមានសួរខ្ញុំអត់ថាខ្ញុំចូលចិត្តយាយឯងឬមួយក៏អត់ភ្លាមៗនោះអ្នកនាងខាត់សុខឃឹមក៏បានឆ្លើយតបវិញថាខ្ញុំនិយាយខ្ញុំហ៊ានទទួលថាខ្ញុំនិយាយខ្ញុំនិយាយត្រង់ទេចៅសូមជូនពរចៅឲ្យមានបានរហូតអរគុណចៅ ដែលមានចិត្តមេត្តាដល់យាយតែយាយមានប្រហុកស៊ីហើយចៅសុំទោសដែលនិយាយទៅចៅរឹសដាក់ខ្លួនយាយនិយាយមិនចំពោះអ្នកណាទេអត់បាននិយាយចំឈ្មោះទេហើយការសរសេរយកពីគេដែរហ្នឹងហឺកិតមិនទៅចៅខឹងហើយនេះហឺកិតទៅអ្នកមានសម័យ 2020 ចឹង សូមទោសបងប្អូនទឹកចិត្តបងប្អូនបងអរគុណចា៎ចា៎ហើយអត្តបទព័ត៌មានដែលខ្ញុំជម្រាបជូននេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់ខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុចសាប់ស្ក្រាបនិងរូបបណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមជម្រាបលា